មេដឹកនាំបក្សកុម្មុយនីសកម្ពុជាប្រឈមទៅនឹងបញ្ហាមួយចំនួនធំបន្ទាប់ពីបានដាក់ផែនការឲ្យអនុវត្តជោគជ័យដ៏ធំធេងត្រូវបានរាយការណ៍នៅខែធ្នូឆ្នាំ1976មជ្ឈមបកបានថ្លែងថាបដិវត្តន៍សង្គមនិយមទទួលបានជ័យជំនះយ៉ាងពេញចិត្តរហូតដល់ហួសពីការរំពឹងទុកទៀតផងប្រជាជនក្រីក្រមានអាហារបរិភោគគ្រប់គ្រាន់មានសម្ភារបំពាក់គ្រប់គ្រាន់ហើយមានផ្ទះសម្បែងត្រឹមត្រូវប្រជាជន 90% មានជីវភាពខ្ពស់ជាងពេលណាណាទាំងអស់នៅក្នុងប្រវត្តិសាស្ត្រកម្ពុជាវិទ្យុបានរាយការណ៍ថាកម្ពុជាប្រជាធិបតេយ្យសពថ្ងៃនេះមានវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាដ៏ខ្ពស់ហើយពិភពលោកកំពុងតែកោតសរសើរយើងថ្នាំពេទ្យមានការរីកចម្រើនច្រើនជាងមុននៅក្នុងសហគមន៍ទាំងអស់ប្រជាជនរៀនអានអក្សរនិងគិតលេខចំណែកអ្នកចម្បាំងវិញបើករថយន្តដែលបំពាក់ដោយអាវុធយន្តហោះនិងបញ្ជានាវាចម្បាំងនេះជារូបភាពផ្លូវការចំណែកឯកសារផ្ទៃក្នុងវិញបានបង្ហាញអំពីការពិតដែលផ្ទុយគ្នាស្រឡះនៅពេលដែលមជ្ឈមបកកំពុងតែពិនិត្យផែនការនេះមានសេចក្តីរាយការណ៍អំពីបញ្ហារួចទៅហើយរបាយការណ៍ដែលគួរឲ្យព្រួយបារម្ភរបស់បក្សកុម្មុយនីស្តកម្ពុជានៅពេលកណ្ដាលឆ្នាំ1976អ៊ីងធីរ៉ិតត្រូវបានបញ្ជូនទៅភូមិភាគពីយប់អ៊ីងធីរ៉ិតបានមើលឃើញបញ្ហាហើយក្រោយមកគាត់បានប្រាប់បេខឺថានៅខេត្តបាត់ដំបងខ្ញុំបានឃើញកម្មាភិបាលខ្មែរក្រហមចាត់តាំងប្រជាជនទាំងអស់ឲ្យតែធ្វើការនៅវាស្រែហើយវាស្រែនៅឆ្ងាយពីភូមិខ្លាំងណាស់ខ្ញុំឃើញប្រជាជនទាំងអស់នៅកណ្ដាលវាស្រែហាលខ្យល់នៅក្រៅកំណត់ថ្ងៃដ៏សានក្ដៅហើយប្រជាជនភៀសច្រើនមានជំងឺរាគមូលនិងគ្រុនចាញ់នៅខែកញ្ញាមជ្ឈមបកបានដោះស្រាយបញ្ហាដែលកើតមាននៅមុនពេលប្រមូលផលនិងបញ្ហាទឹកព្រមទាំងបញ្ហាកង្វះដីទៀតតាក់ទងទៅនឹងអាហារជំរោគនិងទឹកផឹកក្រៅគូក្រក្របីនឹងចំណែកអាហារការរៀបចំកសិកម្មស្រូវនិងកម្លាំងនៅក្នុងកិច្ចប្រជុំរបស់កងពល1នៅខែតុលាមានសេចក្តីរាយការណ៍អំពីការមិនសប្បាយចិត្តនៅក្នុងជួរកងទ័ពកម្មាភិបាលម្នាក់បានទូនថែថាកាលពីពេលដែលយើងធ្វើស្រែនៅអំឡុងពេលបដិវត្តន៍ប្រជាធិបតេយ្យប្រជាជាតិកិច្ចការស្រែចម្ការមានការរីកចម្រើនក៏ប៉ុន្តែនៅពេលដែលយើងធ្វើស្រែចម្ការនៅក្នុងបដិវត្តន៍សង្គមនិយមយើងបែរជាដាច់ថយក្រោយទៅវិញនៅក្នុងកិច្ចប្រជុំថ្នាក់ដឹកនាំមួយនៅក្នុងខេត្តធ្នូប៉ុលពតបាននិយាយម្ដងទៀតអំពីគុណវិបត្តិនៅក្នុងការផ្គត់ផ្គង់អាហារ3/4នៃប្រទេសខកខានមិនបានដោះស្រាយបញ្ហានេះកាលនេះបានធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់ប្រជាជនប៉ុលពតបាននិយាយថាភូមិភាគបច្ចឹមដែលជាកន្លែងផលិតស្រូវបានទិន្នផលខ្ពស់នោះបើជាមានបញ្ហាខ្វះខាតអាហារធ្ងន់ធ្ងរជាងកន្លែងផ្សេងៗទៅវិញនៅក្នុងកិច្ចប្រជុំមួយនៅដើមឆ្នាំ1977គណៈកម្មាធិការអចិន្ត្រៃយ៍បក្សកុម្មុយនីស្តកម្ពុជាបានពិភាក្សាអំពីបញ្ហាដែលប្រមូលផលបានតិចតួចហ៊ុននឹងបានស្នើសូមឲ្យមានការលើកទឹកចិត្តជាសម្ភារៈខ្លះៗដើម្បីផលិតឲ្យបានច្រើនជាងមុនហើយថាគួរតែចាប់ផ្ដើមចាយលុយឡើងវិញមានបញ្ជាការកងវិរៈសនាធម៌ម្នាក់ដែលក្រោយមកបានចោះជួយជាមួយប្រទេសថៃ
បានអះអាងថាមានដឹកនាំមួយចំនួននៅក្នុងបកកុម្មុយនីសកម្ពុជាដូចជាហ៊ុននឹមនិងរស់ញឹមបានស្នើឲ្យបកមានក្តីមេត្តាចំពោះប្រជាជននៅក្នុងទស្សនៈរបស់មានដឹកនាំប៉ុន្មានអ្នកនេះប្រទេសកម្ពុជាគួរតែទទួលយកជំនួយរបស់បរទេសដើម្បីកុំឲ្យប្រជាជនជួបប្រទេសការលំបាកវេទនាខ្លាំងពេករបៀបបញ្យល់អំពីបរាជ័យរបស់បកកុម្មុយនីសកម្ពុជាភ្លាមភ្លាមនោះអ៊ីងធីរិតបានសង្ស័យថាភ្នាក់ងារខ្មាំងកំពុងតែប្រតិបត្តិការនៅក្នុងភូមិភាគពាយ័ព្យហើយកម្មាភិបាលនៅភូមិភាគនោះមានចេតនាមិនគោរពបញ្ជារបស់បកការបញ្យល់មួយនោះគឺថាកម្មាភិបាលខ្លះនៅតែគាំទ្រកម្មសិទ្ធិឯកជនសម្ភារៈនិយមអំណាចភាពល្បីឈ្មោះគ្រួសារនិយមការច្រណែននិន្ទានិងការធ្វើទុកបុកម្នេញថ្នាក់ដឹកនាំបានសន្និដ្ឋានថាខ្មាំងនៅក្នុងបកមានបំណងបំផ្លាញបដិវត្តហើយធ្វើឲ្យកម្ពុជាពឹងផ្អែកលើបរទេសការបំផ្លាញផែនការបានបញ្យល់អំពីមូលហេតុដែលនាំឲ្យផលិតកម្មចុះអន់ថយនៅពេលដែលភូមិភាគពាយ័ព្យមិនបានបញ្ជូនស្រូវមកភ្នំពេញនៅឆ្នាំ1977ដោយសារតែប្រមូលផលបានតិចនិងកម្លាំងពលកម្មដែលទន់ខ្សោយដោយសារការបរិភោគអាហារមិនឆ្អែតបាក់បានចាត់កម្មាភិបាលភូមិភាគនេះពិបត្តិលក្ខនិងបំផ្លាញទិន្នផលស្រូវនិងពិបត្តិមានចេតនាបង្អត់អាហារប្រជាជននិងលក់ស្រូវឲ្យប្រទេសថៃនៅក្នុងគុកទួលស្លែងអ្នកទោសបានសារភាពថាបានលែងឲ្យគោស៊ីស្រូវដុតវាស្រែធ្វើឲ្យទឹកលិចវាស្រែសម្លាប់សត្វគោនឹងមិនអនុញ្ញាតឲ្យប្រជាជនធ្វើស្រែដើម្បីបំផ្លាញផែនការស្រូវត្រូវបានច្រូតទាំងមិនទាន់ទុំពលពតបានត្អូញត្អែរថាខ្មាំងបានបំផ្លាញប្រេងម៉ាស៊ីនស្រូវសម្លៀកបំពាក់ដើមដូងនិងដើមខ្នុរពលពតបាននិយាយទៀតថាខ្មាំងបានស្ទូងស្រូវបាត់គល់នៅខែកក្កដាឆ្នាំ1978ទស្សនាវដ្តីទង់បដិវត្តបានសរសេរថាខ្មាំងបង្អត់អាហារប្រជាជនធ្វើឲ្យស្រែកឃ្លានធ្វើឲ្យប្រជាជនគ្មានអ្វីស្លៀកពាក់និងគ្មានកន្លែងស្នាក់នៅខ្មាំងបានបំផ្លាញទឹកក្របពូជស្រូវជីសត្វនិងកូរ៉ូណូបំផ្លាញអ្វីៗទាំងអស់អ្នកទោសជាច្រើននៅគុកទួលស្លែងត្រូវបានបង្ខំឲ្យសារភាពថាបានបំផ្លាញបដិវត្តដោយចេតនាដោយការធ្វើបាបប្រជាជនមន្ត្រីម្នាក់បានសារភាពថាបានណែនាំអ្នកនៅក្រមបង្គាប់ឲ្យបង្អត់ហាប្រជាជនហើយឲ្យប្រជាជនទាមទារអាហារពីអង្គការអតីតលេខាស្រុកម្នាក់នៅភូមិភាគនិរតីបានសារភាពថាគាត់បានបង្កចលាចលដោយបង្ខំឲ្យប្រជាជននៅតាមសហករធ្វើការជាទម្ងន់ដែលបណ្ដាលឲ្យមានជំងឺនិងបាត់បង់ជីវិតគាត់សារភាពទៀតថាបានចូលរួមនៅក្នុងបកពលកវៀតណាមកម្មភិបាលម្នាក់ទៀតដែលធ្វើការនៅផ្នែកទីផ្សាររបស់រដ្ឋបានសារភាពថាគាត់បានទទួលបញ្ជាឲ្យលាក់សម្លៀកបំពាក់ស្រូវនិងគ្រឿងបរិក្ខារផ្សេងៗទៀតអ្នកទោសម្នាក់បាននិយាយថាគាត់ត្រូវបានកម្មាភិបាលជាច្រើនណែនាំឲ្យបំផ្លាញផែនការរបស់បកនៅក្នុងការកសាងប្រព័ន្ធធារាសាស្ត្រកម្មាភិបាលម្នាក់នៅក្នុងភូមិភាគពាយ័ព្យបានសារភាពថាគាត់បានចូលរួមនៅក្នុងគម្រោងការបំផ្លាញផែនការរបស់បកដោយបំផ្លាញសម្ភារៈដូចជាកញ្ជើនិងកំបិតនៅពេលសាងសង់ទំនប់ឬប្រឡាយទឹកកម្មកររោងចក្រត្រូវបានបង្ខំឲ្យសារភាពថា
បានបំផ្លាញម៉ាស៊ីនលួចសម្ភារៈផ្សេងៗធ្វើរបស់ខ្លាំងខ្លាយនៅបានចូលរួមផែនការក្បត់ជាមួយនឹងសហការីកម្មករអគិសនីបានសារភាពថាបានធ្វើឲ្យប្រព័ន្ធម៉ាស៊ីនមិនដំណើរការអ្នកបើកបរសារភាពថាបានធ្វើឲ្យមានគ្រោះថ្នាក់ដោយចេតនាកម្មករនៅកំពង់ផែបានសារភាពថាលួចរបស់របរនឹងធ្វើឲ្យខូចសម្ភារៈចំណែកកម្មកររថភ្លើងសារភាពថាបានធ្វើឲ្យខូចម៉ាស៊ីនបុគ្គលិកផ្នែកពេទ្យសារភាពថាបានចាក់ថ្នាំបំពុលឲ្យអ្នកជំងឺលួចថ្នាំនិងប្រើប្រាស់ថ្នាំមិនត្រឹមត្រូវការបំផ្លាញផែនការរបស់បករួមមានទាំងអ្នកនៅក្នុងជួរកងទ័ពប្រធានផ្នែកភស្តុភារនៃកងពលធំលេខ174នៅភូមិភាគកណ្ដាលសារភាពថាគាត់និងសហការីរបស់គាត់បានពិភាក្សាគ្នារកមធ្យោបាយធ្វើឲ្យប្រជាជននិងកងទ័ពបន្ថយការសាងសង់ទំនប់ទឹកក្រុមរបស់គាត់បានរុះរើផ្ទះថ្មីដើម្បីយកឈើធ្វើជាអុសដោយទុកផ្ទះចាស់ចាស់ឲ្យអង្ការហើយបានបំផ្លាញដំណាំអស់មួយហិកតាអនុប្រធានអគ្គសេនាធិការម្នាក់បានសារភាពថាហេតុការភ្លើងឆេះទូកដឹកប្រេងគឺបណ្ដាលមកពីការផ្ទុះអគុយជាជាងដោយសារសកម្មភាពក្បត់អំពើចរកម្មការធ្វើខូចផ្លូវថ្នល់នឹងការកុសទ្វារផ្ទះប្រជាជននៅពេលយប់គឺជាផ្នែកមួយនៃផែនការប្រឆាំងទៅនឹងបដិវត្តន៍